បាទស្អាតទេពុកម៉ែបងប្អូននេះគឺជាបារមីព្រះបាទជ័យវរ្ម័នទី7ដែលកសាងដោយស្នាដៃជាងចម្លាក់ប្រមៃនេះបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបានជួយសៀបាទនៅស្នាដៃមួយនេះទៅដល់ពុកម៉ែបងប្អូន25ខាត់ក្រុងបាទការរៀបចំទ្រង់គ្រឿងមានខែលមានលំពើញបាទមានដាវបាទសម្រាប់ការពារសម្រាប់ពុកម៉ែបងប្អូនជាវបាទដាក់កន្លែងធ្វើការងារបាទនិងកន្លែងអอฟហ្វិសពុកម៉ែបងប្អូនណាបាទចឹងពុកម៉ែបងប្អូនដែលគាត់ជួយលើកដំកើងនៅព្រះបាទជ័យវរ្ម័នទី7គឺអាចកំងបាននិងបារមីបាទបីដានីបាទដែលកាន់ត្រីសោ3និងដួងកៅនេះសិតសឹងតែជារចនាបថបាទថ្មីពិសេសបាទគឺពុកម៉ែបងប្អូនចង់បានទឹកដៃដ៏ប្រណិតបាទពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងខ្ញុំបាទផ្ទាល់គឺនៅខាងកើតសាលាបឋមសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ250កែងផ្លូវ105ចឹងពុកម៉ែបងប្អូនអាច add Telegram បានលេខខ្ញុំគឺមាន0998677 បានយើងគ្រប់គ្រងនៅបារមីមេតបនិងស្ដេចព្រះបាទជ័យរ៉ូម៉ាន់ទី7ទាំងអស់គ្នាពុកម៉ែបងប្អូនបានដើម្បីឲ្យបរទេសបានមើលដឹងថាទូអង្គលោកគឺរឹតអំណាចខ្លាំងក្រៃបានគឺអត់មានសត្រូវណាមកយាយីនៅលើទឹកដីប្រទេសយើងបានទៀតទេបានជួយ like share ជួយគាំទ្រទាំងអស់គ្នាអរគុណសម្រាប់ការជួយ like share និងការគាំទ្ររបស់ពុកម៉ែបងប្អូន25ខេត្តក្រុងខ្ញុំបាទឈៀងចម្លាក់ប្រមៃនេះក៏សូមអរគុណសូមជម្រាបលាបាន